ធួស្ដីអ្នកទាំងអស់គ្នាជួបគ្នាជាថ្មីម្ដងទៀតហើយខ្ញុំមានរឿងមួយទៀតហើយបងនិយាយឲ្យអ្នកទាំងអស់គ្នាស្ដាប់ដែលរឿងនេះគឺជារឿងឥណ្ឌាហើយវាមានចំណងជើងថា Ed Sheeran មនុស្សយន្តឥណ្ឌាចង់ដឹងថាសាច់រឿងទៅជាយ៉ាងណាមកតាមដានស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាចាប់ផ្ដើមរឿងមកមានអ្នកវិទ្យាសាស្ត្រមួយរូបដែលមានឈ្មោះថា Garan គាត់គឺជាតួឯករបស់យើងគាត់មានក្តីស្រមៃចង់បង្កើតមនុស្សយន្តមួយឡើងដែលមនុស្សយន្តមួយនោះគឺអាចតស៊ូនឹងប្រយុទ្ធបានគ្រប់កលៈទេសៈទាំងអស់ដើម្បីឲ្យមនុស្សយន្តនោះទៅជួយទាហាននិងកងទ័ពក្នុងពេលដែលប្រទេសនឹងមានគ្រោះថ្នាក់ដោយសារតែ Garan គាត់ងងល់នឹងការធ្វើមនុស្សយន្តនោះខ្លាំងណាស់រហូតដល់គាត់នឹងគ្មានពេលឲ្យសង្សាររបស់គាត់ទេធ្វើឲ្យទំនាក់ទំនងសន្តារបស់គាត់នោះមានបញ្ហាយ៉ាងខ្លាំងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយ Garan នៅតែអាចបង្កើតមនុស្សយន្តដ៏អស្ចារ្យនេះបានសម្រេចដោយសារតែ Garan បានបង្កើតមនុស្សយន្តនេះមកឲ្យមានមុខមាត់ដោយគាត់បេះបិទតែម្ដងម៉ាក់របស់គាត់ក៏បានដាក់ឈ្មោះឲ្យមនុស្សយន្តនេះថាជីតិមូលហេតុដែលម៉ាក់របស់ Garan ដាក់ឈ្មោះមនុស្សយន្តនេះថាជីតិគឺដោយសារតែតាំងពីដើមមកគឺគាត់មានកម្រងចង់បានកូន2នាក់ហើយឈ្មោះជីតិនេះគឺជាឈ្មោះប្អូនប្រុសរបស់ Garan តែដោយសារតែពេលនេះគឺគាត់មានកូនតែម្នាក់ដូច្នេះហើយគាត់ក៏បានដាក់ឈ្មោះជីតិនេះទៅឲ្យមនុស្សយន្តរបស់ Garan ទោះបីជាជីតិគឺជាមនុស្សយន្តអច្ឆរិយៈដែលអាចចងចាំអ្វីៗបានគ្រប់យ៉ាងចងចាំនិងសិក្សាពីអ្វីៗបានលឿនបំផុតព្រមទាំងអាចរៀនពីក្បាច់គុណប្រយុទ្ធផ្សេងៗបានយ៉ាងឆាប់រហ័សដូចគ្នាប៉ុន្តែជីតិនៅខ្វះខាតអារម្មណ៍របស់មនុស្សនិងការយល់របស់មនុស្សឧទាហរណ៍នៅពេលដែលយើងបញ្ជាឲ្យជីតិទៅបើកទូរទស្សន៍វាក៏យកទូរទស្សន៍នោះមកបោកចោលតែម្ដងហើយបើបញ្ជាឲ្យបើកឡានវិញគឺបើករហូតមកអត់មានជន់ហ្វ្រាំងទេទោះបីជានៅមានចំណុចខ្វះខាតជាច្រើនប៉ុន្តែអ្វីដែលជីតិធ្វើបានល្អបំផុតនោះគឺការធ្វើតាមបញ្ជារបស់ចៅហ្វាយនេះគ្រប់បែបយ៉ាងទាំងអស់អ្វីដែល Garan ហាមមិនឲ្យគេធ្វើគឺគេមិនធ្វើដាច់ខាតលុះត្រាតែមានការអនុញ្ញាតពី Garan ជាមុនសិនមានថ្ងៃមួយនោះកូនចៅរបស់ Garan បានយកស្រាមកឲ្យជីតិផឹកជីតិក៏បានទូរស័ព្ទទៅសុំការអនុញ្ញាតពី Garan ចំណែកឯ Garan នៅពេលដែលដឹងថាកូនចៅរបស់គេនឹងមកធ្វើបាបមនុស្សយន្តរបស់គេក៏បាននិយាយលេងៗថាឲ្យយកស្បែកជើងនឹងវាយក្បាលឲ្យ2នាក់ហ្នឹងទៅគ្រាន់តែឮបញ្ជាភ្លាមជីតិក៏ធ្វើតាមបញ្ជារបស់ចៅហ្វាយនាយគេភ្លាមដោយសារតែជីតិមានសមត្ថភាពអស្ចារ្យបែបនេះ Garan ក៏បានយកជីតិទៅអួតសង្សាររបស់គាត់ដែលសង្សាររបស់គាត់មានឈ្មោះថាសាណានាងពេញចិត្តនឹងជីតិខ្លាំងណាស់ហើយនាងក៏បានសុំ Garan យកជីតិទៅលេងនៅផ្ទះរបស់នាងអំឡុងពេលដែលជីតិនៅជាមួយសាណាជីតិអាចជួយដោះស្រាយបញ្ហារបស់សាណាបានគ្រប់រឿងទាំងអស់មានទាំងរឿងអ្នកចិត្តខាងបើកបាសសម្លេងខ្លាំងរំខានដល់នាងដោះស្រាយបញ្ហាពួកជើងកាងនៅលើរថភ្លើងដែលចង់មកធ្វើបាបនាងពួកជើងកាងទាំងនោះបានបោកកាបូបរបស់សាណាចូលទៅក្នុងទឹកប៉ុន្តែជីតិនៅតែអាចទៅយកកាបូបនោះមកឲ្យនាងវិញបានអំឡុងពេលដែលជីតិចូលទៅរើកាបូបមកឲ្យសាណាវិញនោះអាពួកជើងកាងដែលនៅលើរថភ្លើងនោះបំឡងនឹងឮដឺងសាណាប៉ុន្តែជីតិក៏អាចត្រឡប់មកជួយសាណាវិញទាន់ពេលវេលាហើយអ្វីដែលសំខាន់នោះជីតិបានជួយសាណាក្នុងការបើកមើលនៅពេលប្រឡងបានសម្រេចទោះបីជាចុងក្រោយនោះគ្រូអាចចាប់បានក៏ដោយប៉ុន្តែវាគ្មានបញ្ហាអ្វីនោះទេដោយសារតែសាណាបានធ្វើពុតជាមិនស្គាល់ជីតិនោះទេដែលធ្វើដូចជាជីតិនេះជាមនុស្សឈួតអញ្ចឹងប៉ុន្តែជីតិមិនបានខឹងសាណានោះទេដោយសារតែមួយរយៈចុងក្រោយនេះជីតិបានដឹងថាពេលខ្លះមនុស្សក៏ចាំបាច់ត្រូវតែកុហកដែរដើម្បីការពារសុវត្ថិភាពរបស់ខ្លួនឯងពេលដែលសាណាបានដឹងថាជីតិមិនខឹងនាងហើយព្រមទាំងយល់អំពីនាងទៀតនោះធ្វើឲ្យសាណានឹងកាន់តែចូលចិត្តជីតិជាងមុនទៅទៀតហើយថ្ងៃមួយនោះគឺជាថ្ងៃដែល Garan ត្រូវយកជីតិទៅធ្វើតេស្តនៅមន្ទីរទាហានចំណែកអ្នកត្រួតពិនិត្យជីតិនោះគឺជាលោកគ្រូរបស់ Garan លោកគ្រូរបស់ Garan ក៏បានសុំបញ្ជាជីតិនឹងដល់ខ្លួនគាត់ផ្ទាល់ហើយគាត់បានបញ្ជាឲ្យជីតិនឹងសម្លាប់ Garan ប៉ុន្តែគាត់ក៏បញ្ជាឲ្យជីតិឈប់ទាន់ពេលវេលាហើយហេតុការណ៍នេះក៏បានធ្វើឲ្យការត្រួតពិនិត្យជីតិនៅលើកនេះបានបរាជ័យដោយសារតែលោកគ្រូរបស់ Garan បានលើកហេតុផលថាគាត់ភ័យខ្លាចជីតិនឹងត្រូវបានគេហែកធ្វើឲ្យជីតិនឹងមិនទៅសម្លាប់សត្រូវបែរជាមកសម្លាប់គ្នាឯងទៅវិញលោកគ្រូរបស់ Garan ភ័យខ្លាចជីតិធ្វើឲ្យកងទ័ពមានគ្រោះថ្នាក់ហើយអ្វីដែលសំខាន់នោះគឺជីតិគ្មានអារម្មណ៍ជាមនុស្សនៅក្នុងខ្លួនដែលមិនអាចយកមកប្រើប្រាស់ក្នុងការជួយកងទ័ពបាននោះទេហេតុផលទាំងអស់នេះហើយដែលធ្វើឲ្យពួកកងទ័ពមិនយល់ព្រមទទួលស្គាល់ជីតិតែមូលហេតុមួយទៀតដែល Garan មិនជាប់ការត្រួតពិនិត្យនោះគឺដោយសារតែគ្រូរបស់ Garan នោះមានការចំណាយឈ្នានីសនឹង Garanព្រោះថាការពិតទៅគ្រូរបស់ Garan ក៏បានធ្វើមនុស្សយន្តដូចជា Garan ដែរប៉ុន្តែគាត់ធ្វើវាមិនដែលបានសម្រេចនោះទេហើយមនុស្សយន្តរបស់គាត់នោះគឺវាអន់ខ្លាំងមែនទែនមនុស្សយន្តរបស់លោកគ្រូនោះនៅពេលដែលបញ្ជាឲ្យបាញ់គោលដៅវាមិនបាញ់គោលដៅទេវាបែរជាយករបស់វាទៅបាញ់ដីទៅវិញចំណែកឯ Garan ក្រោយពេលដែលត្រួតពិនិត្យមិនជាប់នោះគាត់ក៏បានព្យាយាមពិសោធន៍ថាទោះបីជាជីតិជាមនុស្សយន្តគ្មានអារម្មណ៍ជាមនុស្សក៏ដោយប៉ុន្តែបើយើងបញ្ជាជីតិឲ្យបានច្បាស់លាស់នោះជីតិប្រកាសជាអាចជួយកងទ័ពបាន Garan ក៏បានពិសោធន៍ជីតិដោយប្រើឲ្យជីតិទៅជួយមនុស្សពីក្នុងអគារដែលកំពុងតែត្រូវភ្លើងឆេះ Garan ក៏បានបញ្ជាជីតិយ៉ាងច្បាស់លាស់ថាលើកនេះត្រូវតែជួយមនុស្សគ្រប់គ្នាចេញមកឲ្យមានសុវត្ថិភាពហាមឲ្យអ្នកគ្រប់គ្នានឹងមានរបួសសំបីតែបន្តិចហើយជាពិសេសគឺអ្នកគ្រប់គ្នាត្រូវតែរួចជីវិតមកឲ្យបានអ្វីផ្សេងទៀតមិនចាំបាច់គិតនោះទេជីតិក៏អាចជួយមនុស្សគ្រប់គ្នាចេញមកដោយមានសុវត្ថិភាពហើយគ្មាននរណាម្នាក់នឹងមានរបួសនោះទេប៉ុន្តែជនរងគ្រោះចុងក្រោយដែលជីតិជួយមកនោះគឺជាមនុស្សស្រីដែលកំពុងតែងូតទឹកហើយជីតិបានបីមនុស្សស្រីម្នាក់នោះចេញមកទាំងនរកកតែម្ដង
จิตติใบมนุษย์ស្រីម្នាក់នោះចេញមកដោយមិនមានរកអ្វីគ្របដណ្ដប់ឲ្យនាងបន្តិចសោះធ្វើឲ្យមនុស្សស្រីម្នាក់នោះខ្មាស់គេពេញភូមិទាំងអស់ហើយនាងក៏បានរត់គេចពីទីនោះធ្វើឲ្យឡានបុកនាងស្លាប់នៅកន្លែងតែម្ដងការ៉ាន់ក៏បានស្ដីឲ្យជីទីថាអាល្ងងជំនួយឲ្យបានយកកៅអៅឲ្យនាងស្លៀកពាក់សិននាងគឺជាមនុស្សស្រីប៉ុន្តែជីទីបានឆ្លើយថាចុះលោកបញ្ជាឲ្យខ្ញុំទៅជួយគ្រប់គ្នាចេញមកវិញដោយសុវត្ថិភាពខ្ញុំធ្វើតាមបញ្ជាហើយតើខ្ញុំជួយគ្រប់គ្នាចេញមកដល់គ្មាននរណាមានរបួសម្នាក់ឡើយហើយព័ត៌មាននេះក៏បានល្បីពាសពេញប្រទេសឥណ្ឌាទាំងមូលហេតុការណ៍នេះបានធ្វើឲ្យការ៉ាន់សម្រេចចិត្តអាប់ដេតជីទីឲ្យមានអារម្មណ៍ដូចជាមនុស្សទៅតាមអ្វីដែលលោកគ្រូគេធ្លាប់និយាយទីបំផុតការ៉ាន់ក៏អាចធ្វើឲ្យជីទីខ្លាចជាមនុស្សយន្តដែលមានអារម្មណ៍ដូចជាមនុស្សដែរពេលនេះជីទីខ្លាចជាមនុស្សយន្តដែលល្អឥតខ្ចោះគ្មានចំណុចខ្វះខាតកន្លែងណាឡើយជីទីបានជួយបងស្រីរបស់សាណាសម្រាប់កូនបានសម្រេចដែលនៅពេលនោះសូម្បីតែគ្រូពេទ្យក៏មិនអាចជួយបានដែរព្រោះថាកូននោះគឺបញ្ច្រាស់ក្បាលឡើងលើតែម្ដងហើយមូលហេតុដែលជីទីអាចធ្វើបាននោះគឺដោយសារតែនៅពេលដែលជីទីមើលសិភៅដើម្បីជួយសាណាក្នុងពេលប្រឡងនោះជីទីបានមើលសិភៅពេទ្យនោះអស់រាប់រយក្បាលទៅហើយគេបានចងចាំគ្រប់យ៉ាងទាំងអស់ហើយគេបានប្រើវិធីបុរាណក្នុងការជួយកូនក្មេងម្នាក់នោះហើយធ្វើឲ្យកូនក្មេងព្រមទាំងម្ដាយរួចរស់មានជីវិតមកវិញបានដោយសារតែជីទីបានជួយបងស្រីរបស់សាណានាងសប្បាយចិត្តខ្លាំងណាស់ហើយនាងក៏បានថែបជីទីមួយខ្សើតប៉ុន្តែដោយសារតែនៅពេលនេះជីទីគឺជាមនុស្សយន្តដែលមានអារម្មណ៍ដូចជាមនុស្សដូច្នោះដែរជីទីគេបានស្គាល់ស្នាមថើបជារឹកដំបងហើយនៅពេលនេះគេបានលងស្រឡាញ់សាណាទៅហើយចាប់ពីថ្ងៃនោះមកជីទីតែងតែស្រមើស្រមៃឃើញសាណារហូតហើយគេនឹកសាណាគ្រប់ពេលវេលាជីទីលងស្រឡាញ់សាណាកាន់តែខ្លាំងតពីមួយថ្ងៃទៅមួយថ្ងៃក្រោយមកជីទីក៏ចាប់ផ្ដើមមកញ៉ាយសាណាជីទីគេមិនព្រមឲ្យនរណាមកប៉ះពាល់សាណានោះទេសូម្បីតែមូសមួយក្បាលដែលបានមកខាំសាណាជីទីក៏បានតាមទៅរករឿងមូសនោះថែមទៀតជីទីបានទៅតាមរកមូសមួយនោះថាតាមមូសមួយណាដែលបានខាំសាណាហើយគេក៏បានចាប់មូសនោះយកមកវិញចាប់យកមកគឺដើម្បីឲ្យសុំទោសសាណាទីបំផុតមូសមួយនោះក៏បានយល់ព្រមសុំទោសសាណាដំបងជីទីនឹងគ្រាន់តែញ៉ាយធម្មតាតែប៉ុណ្ណោះប៉ុន្តែយូរទៅជីទីកាន់តែថ្លើមធំទៅនៅពេលដែលការ៉ាន់ទិញគ្រឿងអលង្ការទិញមាសទិញពេជ្រឲ្យសាណាជីទីគេតែងតែទិញតាមការ៉ាន់រហូតពេលដែលការ៉ាន់សួរថាមនុស្សយន្តសោះហ្នឹងទិញឲ្យបានយកលុយណាគេទិញជីទីក៏បានឆ្លើយថាយកលុយរបស់ការ៉ាន់ទិញហើយបានគម្រាមការ៉ាន់ទៀតថាបើមិនយកព្រមទិញឲ្យទេគេនឹង hack កាត ATM hack កាត credit អីអស់ហើយព្រោះថាគេក៏ដឹង password ទាំងអស់ហ្នឹងការ៉ាន់ក៏ត្រូវបង្ខំចិត្តទិញរបស់ទាំងនោះឲ្យជីទីរហូតដល់ថ្ងៃមួយការ៉ាន់បានសុំសាណារៀបការហើយនៅពេលនោះជីទីនឹងបានខឹងយ៉ាងខ្លាំងការ៉ាន់ក៏បាននិយាយទៅកាន់ជីទីថាយើងឲ្យឯងនឹងមានសង្សារបានប៉ុន្តែហេតុអីក៏ឯងមកឆ្លាញ់សង្សាររបស់យើងប៉ុន្តែដោយសារតែនៅពេលនេះជីទីគេជាមនុស្សយន្តដែលមានអារម្មណ៍ដូចជាមនុស្សយើងដែរគេប្រើអារម្មណ៍របស់គេក្នុងការសម្រេចចិត្តហើយគេមិនស្ដាប់តាមបញ្ជារបស់ការ៉ាន់ទៀតឡើយជីទីគេបានដឹងថាទង្វើដែលគេធ្វើនៅពេលនេះគឺវាខុសប៉ុន្តែគេមិនអាចហាមចិត្តរបស់ខ្លួនឯងបានហើយនេះក៏ជាចំណុចចាប់ផ្ដើមការបែកបាក់គ្នារវាងការ៉ាន់ហើយនិងជីទីថ្ងៃបន្ទាប់ក៏ជាថ្ងៃដែលការ៉ាន់ត្រូវយកជីទីនឹងមកធ្វើតេស្តនៅខាងមុខពួកកងទ័ពម្ដងទៀតលើកនេះជីទីមិនស្ដាប់តាមបញ្ជាអ្នកណាទាំងអស់សូម្បីតែការ៉ាន់ជាពិសេសជីទីថែតែបានបង្រៀនពួកកងទ័ពទៀតថាបើសិនជាលោកទាំងអស់គ្នាស្គាល់ការស្រឡាញ់ដូចជាខ្ញុំនោះយើងមិនចាំបាច់ធ្វើសង្គ្រាមតទៅទៀតទេហើយយើងក៏មិនចាំបាច់ចេញទៅប្រយុទ្ធធ្វើឲ្យមានអ្នកស្លាប់បន្តទៀតដែរការធ្វើតេស្តលើកនេះក៏បានបរាជ័យម្ដងទៀតការ៉ាន់គាត់ខឹងនឹងជីទីខ្លាំងណាស់ទៅដល់ផ្ទះវិញការ៉ាន់បានយកពូថៅបំផ្លាញជីទីចោលការពិតទៅការ៉ាន់មិនខឹងជីទីឬដែលធ្វើតេស្តមិនចោលនោះទេប៉ុន្តែគាត់ខឹងជីទីឬណាជីទីមករវល់ជាមួយនឹងសង្សារគាត់ច្រើនពេកតែដោយសារតែគាត់ក៏ស្រឡាញ់ជីទីដែរគាត់បង្កើតទីទីមកក្នុងបំណងឲ្យជីទីនឹងក្លាយជាសមាជិកម្នាក់ក្នុងគ្រួសាររបស់គាត់ខូចចិត្តខ្លាំងណាស់ដែលគាត់ធ្វើបែបនេះដាក់ជីទីក្រោយពេលដែលការ៉ាន់បំផ្លាញជីទីខូចខ្ទេចខ្ទីអស់ហើយគាត់ក៏បានយកសាកសពរបស់ជីទីនោះទៅបោះចោលពេលនោះលោកគ្រូរបស់ការ៉ាន់ក៏បានដឹងអំពីរឿងនេះគាត់ក៏ប្រញាប់ទៅកន្លែងចាក់សម្រាមដើម្បីស្វែងរកសាកសពរបស់ជីទីគេមិនទាន់ស្លាប់នោះទេគេនៅអាចនិយាយបានហើយអ្វីដែលគេនិយាយនោះគឺគេចង់រស់រានមានជីវិតបន្តទៀតព្រោះគេស្រឡាញ់សាណាខ្លាំងណាស់លោកគ្រូរបស់ការ៉ាន់ក៏បានយល់ព្រមជួយជីទីប៉ុន្តែគាត់ត្រូវការអាប់ដេតជីទីឲ្យមានថាមពលកាន់តែខ្លាំងជាងមុនទៅទៀតដើម្បីយកទៅលក់ឲ្យជនបរទេសលោកគ្រូរបស់ការ៉ាន់ក៏បានបដូរឈីបថ្មីឲ្យជីទីហើយធ្វើឲ្យជីទីនោះមានថាមពលកាន់តែខ្លាំងជាងមុនថែមទៀតជីទីនៅពេលនេះគេអាចរស់ឡើងវិញមកម្ដងទៀតហើយអ្វីដែលគេចង់ធ្វើដំបូងគេនោះគឺគេចង់ទៅរកសាណាហើយថ្ងៃនេះក៏ជាថ្ងៃរៀបការរវាងការ៉ាន់និងសាណាផងដែរក្រោយពេលដែលដឹងរឿងហើយជីទីកាន់តែខឹងការ៉ាន់ខ្លាំងជាងមុនថែមទៀតជីទីគេបានទៅអុកឡុកវិធីរៀបការរបស់ការ៉ាន់និងសាណាហើយបានបំផ្លាញរបស់ខ្ទេចខ្ទីអស់ហើយនៅពេលនេះជីទីគេសាហាវខ្លាំងណាស់គេសម្លាប់អ្នកគ្រប់គ្នាដែលនៅពាំងមុខរបស់គេហើយគេក៏បានចាប់យកខ្លួនសាណាទៅមិនត្រឹមតែផ្លាស់ប្ដូរតែអត្តចរិតទេជីទីនៅពេលនេះគេខ្លាចជាមនុស្សយន្តដែលមានអាវុធខ្លាំងណាស់ប៉ូលីសមកទាំងឡានក៏មិនអាចទប់ទល់ជាមួយនឹងជីទីបានដែរក្រោយពីវ័យឈ្នះពួកប៉ូលីសហើយជីទីក៏ចាប់ផ្ដើមដើរអុកទីក្រុងដោយគេដើរប្លន់មាសប្លន់ពេជ្រគ្រប់ទីកន្លែងទាំងអស់ដើម្បីយកទៅផ្គាប់ចិត្តឲ្យសាណាជីទីនៅពេលនេះគេសាហាវខ្លាំងណាស់អ្នកណាជំទាស់ចិត្តគេគឺគេសម្លាប់ចោលទាំងអស់
ហើយនៅពេលនេះការ៉ានបានដឹងហើយថាអ្នកណាគឺជាអ្នកធ្វើឲ្យជីទីទៅជាបែបនេះការ៉ានគាត់ក៏បញ្ញាប់ទៅបន្ទប់ពិសោធន៍របស់លោកគ្រូគាត់ប៉ុន្តែពេលទៅដល់ជីទីបានសម្លាប់លោកគ្រូនោះចោលបាត់ទៅហើយវិធីដែលជីទីសម្លាប់លោកគ្រូនោះគឺខុសខ្លាំងមែនទែនជីទីបានយកដៃរបស់គេទាំងពីរនោះវាយបំបែកក្បាលរបស់លោកគ្រូនោះក្រោយមកទៀតជីទីក៏បានបង្កើតកងទ័ពមនុស្សយន្តហើយបានបញ្ជាឲ្យកងទ័ពមនុស្សយន្តទាំងនោះបង្កើតគ្នាឯងតគ្នារហូតធ្វើឲ្យកងទ័ពមនុស្សយន្តរបស់ជីទីនៅពេលនេះគឺមានច្រើនមែនទែនហើយនៅពេលនេះជីទីព្រមទាំងកងទ័ពរបស់គេបានរឹបអូសបន្ទាយទាហានរបស់ឥណ្ឌាធ្វើជារាជវាំងរបស់គេបាត់ទៅហើយជីទីបានតែងតាំងខ្លួនឯងជាព្រះមហាក្សត្រហើយបានតែងតាំងសាណាជាព្រះមហេសីរបស់គេជីទីគេបានយកមាសពេជ្រដែលគេប្លន់មកនោះយកមកឲ្យសាណាដើម្បីលួងលោមឲ្យសាណានឹងស្រឡាញ់គេជីទីនៅពេលនេះគឺគេមានអារម្មណ៍ដូចជាមនុស្សដូច្នោះដែរហើយគេកំពុងតែមានបំណងចង់ចាប់ឬដឹមសាណាចំណែកឯការ៉ានវិញកំពុងតែរៀបចំផែនការជាមួយនឹងប៉ូលីសឥណ្ឌាដោយសារតែការ៉ាននិងជីទីមានមុខមាត់ដូចគ្នាការ៉ានគេបានបន្លំខ្លួនចូលទៅក្នុងកងទ័ពរបស់ពួកជីទីដោយមានឧបករណ៍ពិសេសម្យ៉ាងដែលធ្វើឲ្យពួកជីទីមិនអាចស្កេនបានថាគេគឺជាមនុស្សនៅពេលដែលសាណាដឹងថាការ៉ានចូលមកជួយនាងនោះនាងសប្បាយចិត្តខ្លាំងណាស់ពួកគេទាំងពីរបានរៀបចំផែនការជាមួយគ្នាដោយឲ្យសាណានឹងធ្វើពុតជាស្រឡាញ់ជីទីនៅពេលដែលជីទីភ្លេចខ្លួនកំពុងតែស្វីតចុះស្វីតឡើងជាមួយនឹងសាណានោះពួកប៉ូលីសក៏បានផ្ដាច់ចរន្តអគ្គិសនីនៅតំបន់នោះចោលទាំងអស់ដោយផែនការរបស់ពួកប៉ូលីសនោះគឺចង់បណ្ដោះឲ្យជីទីនឹងរវល់ទៅឆ្លុះបង្វែងជាមួយនឹងសាណាធ្វើឲ្យថាមពលថ្មក្នុងខ្លួនរបស់គេនឹងអស់ដូច្នេះហើយប៉ូលីសក៏អាចចាប់ខ្លួនជីទីបានដោយងាយស្រួលប៉ុន្តែអ្វីៗមិនទៅតាមផែនការនៅពេលដែលជិតអស់ថ្មជីទីនិងកងទ័ពរបស់គេក៏បានចេញមកដើរនៅលើផ្លូវហើយក៏បានយកភ្លើងពីអគុយឡានរបស់ប្រជាជននឹងមកបញ្ចូលឲ្យខ្លួនឯងក្រោយមកគេក៏បានសម្លាប់ប្រជាជននឹងអស់ជាច្រើនអ្នកថែមទៀតហេតុការណ៍ទាំងអស់នេះបានធ្វើឲ្យជីទីបានដឹងថាសាណាកំពុងតែលេងល្បិចបោកប្រាស់គេហើយគេក៏បានដឹងថាក្នុងចំណោមកងទ័ពរបស់គេក៏មានការ៉ាននៅក្នុងនោះដែរតែសំណាងល្អពេលនោះពួកប៉ូលីសបានសម្រុកចូលមកជួយការ៉ានទាន់ពេលវេលាការប្រយុទ្ធគ្នារវាងក្រុមប៉ូលីសនិងក្រុមជីទីក៏បានចាប់ផ្ដើមប៉ុន្តែក្រុមដែលមានព្រៀបនោះគឺក្រុមរបស់ជីទីព្រោះថាពួកកងទ័ពរបស់ជីទីនោះគឺវាមានសារភាពអស្ចារ្យខ្លាំងមែនទែនពួកវាអាចផ្គុំខ្លួនទៅជាអ្វីក៏បានដែរហើយក៏អាចគេចពីការចាប់ខ្លួនរបស់ពួកប៉ូលីសបានគ្មានអាវុធអ្វីដែលអាចបំផ្លាញជីទីបាននោះទេតែចុងក្រោយការ៉ានក៏អាចបង្ក្រាបជីទីបានដោយប្រើដៃឆក់មួយយ៉ាងធំឆក់យកខ្លួនជីទីមកជាប់នៅក្នុងឡានហើយក៏បានបិទប្រព័ន្ធកងទ័ពរបស់ជីទីចោលទាំងអស់ហើយជាពិសេសបានដកឈីបដែលលោកគ្រូរបស់ការ៉ានដាក់ចូលទៅក្នុងខ្លួនជីទីនោះចេញមកវិញក្រោយពីរឿងទាំងអស់បានចប់តុលាការបានកាត់ទោសប្រហារជីវិតការ៉ានព្រោះថាមនុស្សយន្តដែលគាត់បង្កើតឡើងនោះបានសម្លាប់មនុស្សអស់ជាច្រើនអ្នកតែនៅពេលនោះជីទីដែលត្រឡប់មកដូចដើមវិញហើយក៏បានបើកផុសតាងជាកាមេរ៉ាក្នុងខ្លួនរបស់គេឲ្យតុលាការមើលផុសតាងទាំងអស់នោះបានបង្ហាញថាអ្នកដែលធ្វើឲ្យជីទីទៅជាអាក្រក់បែបនេះគឺលោកគ្រូរបស់ការ៉ានមិនដែលបង្កើតឲ្យជីទីទៅសម្លាប់អ្នកណានោះទេក្រោយពេលដែលតុលាការបានឃើញផុសតាងទាំងនោះតុលាការក៏បានលើកលែងទោសប្រហារជីវិតឲ្យការ៉ានប៉ុន្តែតុលាការបានហាមឃាត់មិនឲ្យការ៉ានអភិវឌ្ឍជីទីបន្តទៅមុខទៀតហើយជាពិសេសត្រូវតែយកជីទីទៅបំផ្លាញចោលចុងក្រោយជីទីដែលត្រឡប់មកដូចដើមវិញហើយក៏បាននិយាយពីអារម្មណ៍ក្នុងចិត្តរបស់គេជីទីគេបាននិយាយថាគេដឹងថាខ្លួនគេធ្វើខុសច្រើនណាស់ហើយក៏មិនស័ក្តិសមនឹងរស់នៅបន្តទៀតដែរជាពិសេសជីទីបាននិយាយថាគេនៅតែស្រឡាញ់សាណាប៉ុន្តែគេអាចស្រឡាញ់ត្រឹមតែជាមិត្តភក្តិតែប៉ុណ្ណោះបន្តមកជីទីក៏បាននិយាយទៅការ៉ានថាលោកគឺជាព្រះជាម្ចាស់របស់ខ្ញុំសូមទោសចំពោះរឿងដែលបានកើតឡើងទាំងអស់ចុងក្រោយជីទីក៏បានដោះអវយវៈខ្លួនឯងចេញម្ដងមួយហើយក៏បានបិទម៉ាស៊ីនខ្លួនឯងរលត់បាត់ទៅរឿងនេះក៏ចប់តែត្រឹមនេះសូមអរគុណចំពោះការតាមដានទស្សនាតាំងពីដើមរហូតមក